กลางมวยมาบ้านกีฬากรนี้สุภีថ្ងៃនេះគាត់ថានឹងមានក្បាច់ប្លែកជូនទៅដល់ទស្សនិកជនរបស់យើងក្រៅពីមន់ចឹកបាទស៊ីអស់កីឡាករជាច្រើនមានតែឈ្នះកីឡាករជាច្រើននោះនៅក្នុងថ្ងៃនេះគាត់មានក្បាច់ប្លែកជាបន្តទៀតបង្ហាញជូនទៅដល់ទស្សនិកជនរបស់យើងនៅសង្វៀនមកហ្វាយកម្ពុជាដែលផ្ទាល់ថាតើកីឡាករជាងស៊ូមកពីខាងប្រទេសចិននោះអាចតបជាមួយនឹងបាទក្បាច់របស់នីសុភីឬមួយក៏នីបាទទស្សនាជាបន្តបាទរឿងកីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាយើងនីសុភីកីឡាករមកពីប្រទេសចិនបាទជាងស៊ូបង្គោលខៀវបាទទឹកប្រាក់កើនឡើងច្រើនមែនទែនសម្រាប់គូឯចុងក្រោយនេះបាទតើនីសុភីឬក៏កីឡាករជាងស៊ូបាទកើកើធាក់ទប់ជើងហើយបាទកីឡាករមកពីចិនអញ្ញាចូលកពុះកពោប្រហែលគ្នាទម្ងន់67គីឡូក្រាមបាទនីសុភីកាពីម្សិលមិញគេប្រាជ្ញាចិត្តណាគេថាត្រូវតែយកឈ្នះទល់តែបានបាទនៅពេលដែលសភាជាមួយនឹងបាទដែលរៀបចំកម្មវិធីយើងជំពងបត់របស់នីសុភីកាប់ចានមួយរបស់ជាងស៊ូឆ្វេងស្នាមរបស់ជាងស៊ូបត់កាប់ចានមួយរបស់នីសុភីលន់សុខផ្លុកកែរួចបត់នីសុភីអាយអូយកិច្ចលឿនដាក់កើកើបាទជាងស៊ូកែរបស់នីសុភីលន់មែនតើជើងគងរបស់ជាងស៊ូកែរបស់នីសុភីទៅហើយកែរបស់នីសុភីអូយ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 ប្រាំមួយប្រាំពីរប្រាំបីបន្តការប្រកួតទៀតអាយអូយនេះសុភីកាប់លុយហើយសងសាយអាបាទពេលស្រារបស់ជាងស៊ូកែរបស់នីសុភីជុកកងរបស់នីសុភីកាប់កាច់កែរបស់នីសុភីកែរបស់នីសុភីជុកកងរបស់នីសុភីទៅហើយ End of the match. The referee decided to stop the match. បាទសូមគោរពគាំទ្រយ៉ាងខ្លាំងមួយបាទបានឥឡូវនេះសូមប្រកាសជូនបានបាទទស្សនារូបភាពយឺតយឺតមួយកែងរបស់នីសុភីបានទស្សនារូបភាពយឺតយឺតជង្គង់របស់នីសុភីអូយនេះថែមចុងក្រោយនេះគឺខុសទេតែមួយមុនដបងនឹងគឺសំណំណាស់កែងរបស់នីសុភីថែមហើយថែមមួយទៀតអូហើយអស្ចារ្យមែនទែនបាទពុកម៉ែបងប្អូនរបស់យើងបាទសូមបាទពេលដែលអញ្ជើញចេញទៅវិញបាទមួយមួយបាទកុំបិទជ្រៀតបើសារតែទស្សនិកជនរបស់យើងច្រើនក៏ក៏មែនទែនបាទសូមសហការីរបស់យើងផ្ដល់ជូននូវប្រាក់រង្វាន់បាទបន្តិចទៀតសូមប្រកាសនៅកីឡាករដែលទទួលបាននៅជ័យជំនះបាទបាទសូមអធិស្ឋានមួយសិនបានកីឡាករបាទសំនីសុភីមកខាងនេះសិនកីឡាករនៃព្រះរាជាណាចក្រកម្ពុជានីសុភីទទួលបានជ័យជំនះទៅលើកីឡាករមកពីការប្រទេសជាងស៊ូ So the winner of the last match is
from Cambodia, $600 and $500,000 riel from His Honorable Moa Chutnisupi. ឥឡូវនេះសូមគោរពអញ្ជើញគណៈអធិបតីដែលចូលទស្សនាការប្រកួតផ្ដល់ជូននៅប្រាក់រង្វាន់បាទជូនទៅដល់កីឡាករដែលទទួលបាននៅជ័យជំនះបាទ And we would like to say thank you to all our supporters. បាទសូមគោរពបាទខាងសហការីរបស់យើងThank you so much to all of our supporters that are coming today. See you next week. Good luck. បាទឥឡូវសូមថតរូបអនុស្សាវរីយ៍មួយសិនសម្រាប់កីឡាករ